ក្រសួងព័ត៌មាននៅថ្ងៃទី4តុលាម្សិលមិញបានចេញនូវសេចក្តីប្រកាសមួយដោយព្រមានចំពោះអ្នកសារព័ត៌មានទាំងឡាយណាដែលបានពាក់ព័ន្ធទៅនឹងករណីយកលុយពីកាស៊ីណូ Top Diamond ត្រូវចូលខ្លួនសារភាពក្នុងរយៈពេល1ខែយ៉ាងយូរការបង្គាប់បញ្ជានេះធ្វើឡើងនៅក្រោយពេលដែលក្រសួងព័ត៌មានយល់ឃើញថាករណីអ្នកសារព័ត៌មានមួយចំនួនដែលបានយកលុយពីកាស៊ីណូ Top Diamond កន្លងទៅនោះបានធ្វើឲ្យប៉ះពាល់ដល់វិជ្ជាជីវៈសារព័ត៌មាននៅក្នុងប្រទេសតាមរយៈសេចក្តីជូនដំណឹងក្រសួងព័ត៌មានបានបញ្ជាក់ថាអ្នកសារព័ត៌មានដែលពាក់ព័ន្ធដូចទៅនឹងការផ្សាយរបស់ក្រុមហ៊ុន Casino Top Diamond ត្រូវតែបញ្ឈប់សកម្មភាពស្នើសុំឬទារប្រាក់នានាជាបន្ទាន់ក្រសួងព័ត៌មានបានប្រមានថាបើសកម្មភាពបែបនេះនៅតែបន្តនោះអ្នកសារព័ត៌មានដែលពាក់ព័ន្ធនឹងត្រូវបញ្ឈប់មិនឲ្យធ្វើជាអ្នកសារព័ត៌មានតទៅទៀតលើកពីការប្រមានយ៉ាងដូចនេះក្រសួងព័ត៌មានក៏បានបញ្ជាឲ្យអ្នកសារព័ត៌មាននិងបណ្ដាអង្គភាពព័ត៌មានដែលពាក់ព័ន្ធករណីយកលុយពី Casino Top Diamondត្រូវចូលខ្លួនមកសារភាពនៅក្រសួងព័ត៌មានក្នុងរយៈពេល1ខែយ៉ាងយូរផ្ទុយមកវិញបើមិនដូច្នេះនោះទេអ្នកសារព័ត៌មាននិងអង្គភាពទាំងនោះនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់នេះបើតាមសេចក្តីជូនដំណឹងជាមួយគ្នានេះដែរក្រសួងព័ត៌មានក៏បានស្នើឲ្យក្រុមហ៊ុន Casino Top Diamond ត្រូវផ្ដល់បញ្ជីឈ្មោះអ្នកសារព័ត៌មានជាង900អង្គភាពនោះនិងរបាយការណ៍បំភ្លឺមូលហេតុដែលខ្លួនឲ្យលុយកាក់ទៅអ្នកសារព័ត៌មានទាំងនោះយ៉ាងយូរបំផុតត្រឹម2សប្តាហ៍គួរជម្រាបថាការប្រមានរបស់ក្រសួងព័ត៌មានបែបនេះធ្វើឡើងបន្ទាប់ពីក្រុមហ៊ុន Casino Top Diamond កាលពីថ្ងៃទី5កញ្ញាបានចេញផ្សាយនៅលិខិតជាសាធារណៈមួយថាមានអ្នកសារព័ត៌មានមកពីអង្គភាពប្រមាណពី700ទៅ900អង្គភាពបានសុំលុយកាក់និងបានទទួលការឧបត្ថម្ភពីក្រុមហ៊ុនរហូតមកលិខិតនោះបានធ្វើឲ្យមានការភ្ញាក់ផ្អើលពីមហាជននិងមានការចោទសួរពីវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានកម្ពុជាបញ្ហានេះក្រសួងព័ត៌មានថាជាការជះឥទ្ធិពលមិនល្អដល់ការប្រកបវិជ្ជាជីវៈសារព័ត៌មាននិងអ្នកសារព័ត៌មានដទៃទៀតនៅកម្ពុជា។